ទិញគីកមុនហ្នឹងទិញ5ហើយគេឲ្យមកមួយអានោះទៅមកពីណាមួយទៀតអមើបបតែអ៊ីទៀតជាប់នេះតាមមើលថ្ងៃឡើងឃើញវាមកអាយុឡើងបាត់ដូចបាត់អាមួយសេប៉ាងណា